បាទបងប្អូនអរគ្នាអានេះអឺសម្រាប់ឡាន200ទេយើងឡានវាមានបញ្ហាស្អុយនៅពេលដែលឡានគាត់អត់សូវដូរសម្ពុកអីវាមានបន្តិចធូលីនៅនៅកន្លែងសម្ពុកនេះច្រើនតែអញ្ចឹងហើយធ្វើឲ្យដីយើងវាឡានវាបៀមដីប្រឡាក់កញ្ចែងច្រើនយើងធ្វើការរើតាប្លូនេះយើងរើតាប្លូ NX 200ទេយើងរើតាប្លូធ្វើការរើធ្វើការដោះលើកធ្នឹមលើសត្វគេអញ្ចឹងបានយកសុំនេះសុំតកែងចិនចេកក៏វានៅក្នុងនេះសុំអាពណ៌សនេះខ្ញុំចង់ឲ្យដៃខ្ញុំនេះ អាហ្នឹងគឺវាជាស៊ុំកញ្ឆេងយើងធ្វើការរើតាប្លូលើកចេញមកក្រៅព្រោះវាស្អុយឡានហ្នឹងមានបញ្ហាក្លិនស្អុយអឺនេះសួស្តីបងប្អូនអរគ្នាអានេះបន្ទាប់ពីយើងរៀបចូលវិញហើយហើយឥឡូវហាត់ក្លិននៅកន្លែងនេះខ្យល់ជះមកយើងហ្នឹងវាអត់លែងមានក្លិនស្អុយរៀងក្លិនមានជូរស្អុយដូចជាកាលពីមុនហ្នឹងព្រោះឡាននេះយើងដោះចេញមកយើងបានថតខាងក្នុងឡានហ្នឹងវាមានកន្លាតងាប់ ពីមុនវាមានកន្លាតងាប់បានវាធ្វើឲ្យមានក្លូនស្អុយចេញពីក្នុងតាមព្រើមសិនជាហ្នឹង។